ការលក់រថយន្តអគ្គិសនីជាសកលកើនឡើង 13% ប៉ុន្តែការលក់ធ្លាក់ចុះ 7% នៅតំបន់អឺរ៉ុបតើមកពីមូលហេតុអ្វីក្រុមហ៊ុន Romosan ដែលជាក្រុមហ៊ុនស្រាវជ្រាវទីផ្សាររថយន្តបាននិយាយថាការលក់រថយន្តអគ្គិសនីជាសកលទាំងរថយន្តកូនកាត់និងរថយន្តប្រើអគ្គិសនីសុទ្ធកាលពីខែមិថុនាកន្លងទៅបានកើនឡើង 13% បើធៀបទៅនឹងខែដូចគ្នាកាលពីឆ្នាំមុនកំណើននេះត្រូវបានជំរុញដោយសារតែការកើនឡើងនៃការប្រើប្រាស់រថយន្តអគ្គិសនីនៅក្នុងប្រទេសចិនប៉ុន្តែការលក់រថយន្តប្រភេទនេះនៅតំបន់អឺរ៉ុបបែរជាមានការធ្លាក់ចុះរហូតដល់ទៅ 7% ទៅវិញតើមកពីមូលហេតុអ្វីនេះបញ្ជាក់តាមការចុះផ្សាយរបស់សហគមន៍អន្តរជាតិធំជាច្រើនតទៅនេះក្រុមការងារលំអិតនេះដូចតទៅអ្នកគ្រប់គ្រងតនន័យរបស់ក្រុមហ៊ុនសិក្សាស្រាវជ្រាវទីផ្សាររថយន្ត Romosan លោក Charles Lester បានអះអាងថាប្រទេសចិនដែលមានសេដ្ឋកិច្ចធំបំផុតទី2នៅលើពិភពលោកបានរួមចំណែកក្នុងការលក់រថយន្តអគ្គិសនីលើពិភពលោកច្រើនជាងគេរហូតដល់ទៅជាង 60% ខណៈក្រុមហ៊ុនផលិតរថយន្តអគ្គិសនី BYD បានរួមចំណែកធំជាងគេសម្រាប់ការលក់រថយន្តអគ្គិសនីនៅក្នុងប្រទេសចិននៅឆមាសទី1ឆ្នាំនេះលោក Lester បានបញ្ជាក់ថាការលក់រថយន្តអគ្គិសនីនៅទូទាំងពិភពលោកបានកើនឡើងដល់1,400,000គ្រឿងនៅក្នុងខែកក្កដាកន្លងទៅថ្មីៗនេះក្នុងនោះចំនួន860,000គ្រឿងស្ថិតនៅក្នុងប្រទេសចិនដែលបានកើនឡើង 25% បើធៀបនឹងពេលដូចគ្នាកាលពីឆ្នាំមុនទោះជាយ៉ាងណាការលក់រថយន្តអគ្គិសនីប្រចាំខែនៅតំបន់អឺរ៉ុបបានធ្លាក់ចុះ 7% មកនៅត្រឹមតែប្រមាណ300,000គ្រឿងប៉ុណ្ណោះក្នុងនោះប្រទេសហ្វាំងឡង់អ៊ីឡង់និងហូឡង់បានធ្លាក់ចុះខ្លាំងជាងគេខណៈការលក់នៅប្រទេសអ៊ីតាលីបានកើនឡើង 34% ក្រោយពីមានការលើកទឹកចិត្តពីរដ្ឋាភិបាលទន្ទឹមនេះនៅសហរដ្ឋអាមេរិកនិងកាណាដាការលក់រថយន្តកូនកាត់អគ្គិសនីបានកើនឡើង 6% ជាមួយបរិមាណ 140,000 គ្រឿងបើតាមការព្យាកររបស់អ្នកជំនាញរូបនេះការលក់រថយន្តអគ្គិសនីជារួមនៅក្នុងឆ្នាំ2024នេះមើលមិនឃើញពីកំណើនដ៏ខ្លាំងក្លាដែលជាក្តីសង្ឃឹមសម្រាប់ឧស្សាហកម្មយានយន្តនេះនៅឡើយទេដោយគេបានព្យាករថាការលក់រថយន្តអគ្គិសនីអាចសម្រេចបានត្រឹមតែជាង16លានគ្រឿងប៉ុណ្ណោះ